សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបឆាគុយទាវកាត់សាច់គោជាមួយនឹងខាត់ណាគ្រឿងផ្សំមានដូចជាគុយទាវកាត់សាច់គោរ៉ូឌីប៊ីចេងហើយនិងស្ករបន្តិចយើងលាយជាមួយគ្នាខ្ទឹមចិញ្ច្រាំប្រេងខ្យងហើយនិងទឹកស៊ីអ៊ីវហើយនឹងមានម្សៅឆាលាយជាមួយទឹកចំនួន1កូនចានចង្កឹះហើយបន្តមកទៀតមានដូចជាខ្លាញ់សម្រាប់ឆាហើយនឹងប្រេងឆាដំបូងយើងត្រូវចាក់ប្រេងឆាចូលហើយទុកប្រេងឆាឲ្យក្តៅបន្តិចហើយបន្ទាប់ពីប្រេងឆាបានក្តៅហើយយើងចាក់គុយទាវចូលបន្ទាប់មកយើងត្រូវឆាវាឲ្យរាងក្តៅឡើងក្រហមបន្ទាប់មកយើងត្រូវកូរវាឲ្យសព្វហមយើងត្រូវដួសដាក់ចានទុកមួយឡែកសិនចាក់ខ្ទឹមចូលយើងត្រូវឆាវាឲ្យឡើងក្រហមបន្ទាប់មកចាប់ដើមពីខ្ទឹមក្រហមហើយយើងត្រូវចាក់ខាត់ណាចូលយើងទុំបន្តិចហើយយើងត្រូវចាក់ម្សៅឆាដែលយើងបានលាយជាមួយទឹកចូល
គោចូលហើយយើងឆាវាឲ្យឆ្អិនត្រូវចាក់គ្រឿងផ្សំដែលយើងបាន